កម្មវិធីឡើយ អូនណា ដល់ហើយ OK បងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ទីលានវាយកូនគោលនៅក្នុងខេត្តពោធិ៍សាត់ហើយបាទហើយទីលានវាយកូនគោលនេះគឺយើងបាននេះដែរបងប្អូននេះកន្លែងទីលានវាយកូនគោលគេធំខ្លាំងមែនទែនហើយនោះតើគេវាយពីនោះមកទីលានបកូនគេនៅខាងនោះហើយមកដល់កន្លែងនេះគឺទីបញ្ចប់គោលគេនេះកូនកន្លែង ទង់ជាតិបងប្អូនទាំងអស់គ្នាOK ខ្ញុំគិតថាកន្លែងនេះមើលទៅវាអត់ទាន់គេហៅថាupdate ខ្លាំងទេប៉ុន្តែគឺទស្សនភាពរបស់វាល្អស្អាតកន្លែងដូចយើងអាចអង្គុយលេងយើងអាច refresh យើងអាចធ្វើឲ្យអារម្មណ៍របស់យើងនោះស្រស់ថ្លាគឺច្រើនតែម្ដងបងប្អូនហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងទេហើយបន្តិចទៀតយើងទៅកន្លែងរមណីយដ្ឋានមួយទៀតដែលតាក់ទងទៅនឹងទឹកធ្លាក់បាទតោះ OK បងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ចំការអូទ្រីសបាទ មិនក៏ចប់ចប់ខ្ញុំបង ឥឡូវនេះយើងធ្លាប់តែឃើញតែតាមទូរស័ព្ទតាមអីណាបងប្អូនទាំងអស់គ្នាឥឡូវជួបផ្ទាល់ហើយនេះគឺសត្វអូទ្រីសអូទ្រីសជើងវាដូចក្រួចចឹងហ៎បងប្អូនជើងវាដូចសត្វក្រួចចឹងមានជើងតែ3ឯងបាទធំល្អហើយលើកទី1ដែលខ្ញុំមកជួបផ្ទាល់លើកទី1មែនដែលខ្ញុំមកជួបផ្ទាល់ហ្នឹងហើយមើលទៅស្អាតល្អស្អាតមែនទេបងប្អូនទាំងអស់គ្នាហើយយ៉ា ឯងជេវាអើ សំលេង អូនអត់ថតទេកូន អានេះគោវិញបង ស្អាតមែនទេស្អាតរស់បងប្រូដូច JVL ទេបងប្អូនទាំងអស់គ្នានេះ ទឹកដៃយើងដែរ អូយថតម៉ៃថត អានេះក្មេងទេ ឃើញទឹកឈឺ ធ្វើថតទេ ខ្វាក់ខ្មៅជាងគេ មកសុំមួយមកទៅផ្ទះមកទៅផ្ទះ ទេហ៎ អានេះចាំប្រហែលឆ្នាំទៅបានប៉ុណ្ អូនណាទេទៀតសៀមមាត់បងអាណាមាត់មកវាស៊ីគ្រប់បងអាយយចត់គេដើរវាស៊ីមកគេដើរអីទេដៃដៃទេនេះវាស៊ីអត់ទេអត់ឈឺទេចំពោះវាអត់ឈឺទេចំពោះថាអត់ចឹងអត់ឈឺទេមកយកមាត់មកយកមាត់មកជួយកែវាចឹងអត់ឈឺទេអត់ឈឺទេ កម្មវិធីឡើយ អូនណា ដល់ហើយ អ